យើងមកមើលទាំងអស់គ្នាថាហេតុអីបានជាស្ត្រីគាត់មករដូវតិចតើវាមូលមានមូលហេតុអីខ្លះដែលធ្វើឲ្យរដូវយើងហ្នឹងយើងក៏សម្គាល់ឃើញថាវាថយថ្ងៃហើយវាតិចជាងធម្មតាដែលយើងសង្កេតឃើញអញ្ចឹងស្ត្រីម្នាក់ៗសុទ្ធតែដឹងថាខ្លួនឯងមករដូវចន្លោះពី3ទៅ5ថ្ងៃអ្នកខ្លះហ្នឹងក៏អាចច្រើនលើសថ្ងៃជាងនឹងតិចតួចតែវាថយហើយករណីដែលមករដូវតិចខុសប្រក្រតីហ្នឹងគាត់អាចជួបនឹងអីខ្លះភាគច្រើនគឺការរស់នៅជីវិតរស់នៅការហូបចុកអញ្ចឹងទីមួយគាត់អាចមាន stress គាត់បាក់ចិត្តគាត់ stress គាត់កើតទុក្ខអញ្ចឹងធ្វើឲ្យគាត់ថយរដូវដែររឿងទី2ករណីមួយចំនួនទៀតគឺរបបអាហារញ៉ាំហ្នឹងអត់បានគ្រប់វីតាមីនទេអត់ចូលចិត្តញ៉ាំបន្លែផ្លែឈើចូលចិត្តតែញ៉ាំសាច់ហើយជាតិម្សៅអញ្ចឹងរបបអាហារក៏ជាកត្តាកំណត់ដែរហើយទីមួយទៀតគឺការប្រើប្រាស់ថ្នាំថ្នាំដែលបងប្អូនប្រើប្រាស់ហ្នឹងគឺអាចប្រភេទថ្នាំផ្លូវចិត្តថ្នាំជួយឲ្យគេងលក់ថ្នាំកាពះឬក៏ថ្នាំពៀកណៅឬក៏ថ្នាំព្យាបាលមួយចំនួនដែលធ្វើឲ្យរដូវយើងហ្នឹងវាអាចនឹងថយចំនួនដែរហើយនឹងយើងមានជំងឺផ្ទាល់ខ្លួនដូចវាយើងមានស្ថានភាពជំងឺផ្ទាល់ខ្លួនកំពុងតែព្យាបាលអីមួយអញ្ចឹងក៏រដូវតិចដែរហើយអ្នកខ្លះគាត់មានផ្ទៃពោះតែនៅតែធ្លាក់រដូវតិចតិចគាត់ចាប់អារម្មណ៍ថាគាត់មានផ្ទៃពោះទេអញ្ចឹងករណីបែបហ្នឹងក៏ត្រូវការពិនិត្យដែរអញ្ចឹងបើសិនជាឃើញមករដូវតិចហើយកត្តាមួយចំនួនទៀតដូចជាមានបញ្ហាអរម៉ូនអរម៉ូនបញ្ចេញទឹកដោះគាត់កើនឡើងបញ្ហាអរម៉ូនខ្សោយបញ្ហាអរម៉ូនអត់មានលំនឹងដូចជាករណី PCOS ហ្នឹងមានមេជីវិតអត់ទុំហ្នឹងក៏សិតតែជារដូវតិចដែរអញ្ចឹងបងប្អូនមានបញ្ហាខុសប្រក្រតីត្រូវមកពិនិត្យសុខភាពមើលគ្រូពេទ្យគេអាចនឹងពិនិត្យរាងកាយពិនិត្យមើលតួស្អូនហើយកត្តាមួយចំនួនទៀតអាចត្រូវធ្វើតេស្តឈាមឬក៏ពិនិត្យអរម៉ូនមួយចំនួនដែលចាំបាច់ហ្នឹង។